ជំរាបសួរថ្ងៃនេះនាងខ្ញុំមានមុខម្ហូបឆ្ងាញ់ពិសេសមកជូនបងប្អូនទៀតហើយណាជាមួយនឹងវិធីចម្អិនងាយស្រួលហើយលឿនរហ័សទៀតផងណាហើយមុខម្ហូបពិសេសរបស់នាងខ្ញុំថ្ងៃនេះគឺមឹកឆាជូរអែមណាបងប្អូនសម្រាប់មុខម្ហូបនេះយើងអាចញ៉ាំជាមួយបាយក៏បានឬក៏យើងញ៉ាំជាអាហារសម្រន់ក៏បានដែរសូមអញ្ជើញទស្សនាវិធីចម្អិនជាមួយនឹងខ្ញុំទាំងអស់គ្នាណាប៉ុន្តែកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាសម្រាប់គ្រឿងផ្សំគឺថ្ងៃនេះនាងខ្ញុំមានមឹកចំនួន1គីឡូក្រាមគ្រឿងផ្សំផ្សេងទៀតមានដូចជាខ្ទឹមសចាជាមួយនឹងអំបិលខ្នុរស្ករសចាមាននៅម្រេចម៉ដ្ឋជាមួយនឹងប្រេងខ្យងបន្ថែមជាមួយនឹងទឹកស៊ីអ៊ីវចាជាមួយនឹងទឹកត្រីចាជាពិសេសគឺអំពិលទុំបងប្អូនចានាងខ្ញុំក៏មានបន្ថែមជាមួយនឹងខ្ទឹមបារាំងផងដែរចាជាមួយនឹងម្ទេសម៉ាឡេជាមួយនឹងស្លឹកខ្ទឹមចាក៏បន្ថែមជាមួយនឹងក្លិនឈ្ងុយជាមួយនឹងជីវ៉ាន់ស៊ុយបងប្អូនចាហើយប្រសិនបើបងប្អូនចូលចិត្តញ៉ាំហឹរកុំភ្លេចណាបន្ថែមម្ទេសហឹរផងណាចាជាដំបូងគឺនាងខ្ញុំដាក់ត្រាំអំពិលទុំរបស់យើងនេះជាមួយនឹងទឹកក្តៅអ៊ុនៗណាចាឲ្យរីកអំពិលរបស់យើងនឹងឲ្យចេញជាតិជូរសិនណាចាត្រាំបណ្ដើគឺយើងចាប់ផ្ដើមជ្រុំអំពិលទុំនេះបណ្ដើដើម្បីយកទឹកមកឆាជាមួយនឹងមឹករបស់យើងណាបន្ទាប់មកគឺនាងខ្ញុំហាន់ជាមួយនឹងខ្ទឹមបារាំងរបស់យើងនេះជាចំណិតរាងតូចៗបន្តិចណាចាឬមួយក៏បងប្អូនចង់បន្ថែមបន្ថយបន្លែផ្សេងទៀតក៏បានណាតាមចំណង់ចំណូលចិត្តណាបន្ទាប់មកគឺយើងចិញ្ច្រាំខ្ទឹមសគល់វ៉ាន់ស៊ុយនេះគឺស្លឹកវ៉ាន់ស៊ុយជាមួយនឹងស្លឹកខ្ទឹមជាមួយនឹងម្ទេសបន្ទាប់មកគឺនាងខ្ញុំចាប់ផ្ដើមសម្អាតមឹកគឺមានផ្ទុកទៅដោយជាតិរ៉ែសំខាន់និងសារធាតុចិញ្ចឹមមាននៅប្រូតេអ៊ីនវីតាមីននិងអាស៊ីដខ្លាញ់អូមេហ្គា 3ក៏ដូចជាជាតិដែកដែលមានវត្តមានក្នុងមឹកធ្វើឲ្យការទទួលទានគ្រឿងសមុទ្រគឺល្អប្រសើរចំពោះសុខភាពនិងរាងកាយរបស់យើងណាគឺល្អក្នុងការបង្កើនបរិមាណនៃកោសិកាគ្រាប់ឈាមក្រហមកោសិកាគ្រាប់ឈាមក្រហមនេះគឺដើរតួនាទីយ៉ាងសំខាន់នៅក្នុងរាងកាយរបស់យើងណាបងប្អូនប្រូតេអ៊ីនអេម៉ូក្លូប៊ីននៅក្នុងកោសិកាឈាមក្រហមគឺដើរតួនាទីចាំបាច់ក្នុងការដឹកនាំអុកស៊ីហ្សែនទៅកាន់គ្រប់សរីរាង្គខាងក្នុងរាងកាយរបស់យើងហេតុនេះហើយគឺសំខាន់ខ្លាំងណាស់ក្នុងការទប់ស្កាត់ជំងឺបេះដូងបងប្អូនដូច្នេះហើយការទទួលទានមឹកគឺល្អសម្រាប់សុខភាពរបស់យើងបន្ទាប់ពីនាងខ្ញុំរៀបចំមឹករួចរាល់ហើយគឺនាងខ្ញុំចាប់ផ្ដើមដាក់ដាំទឹកបងប្អូនដើម្បីយើងស្រុះមឹករបស់យើងនេះទុកឆាឥឡូវនេះទឹករបស់យើងបានពុះហើយដូច្នេះហើយគឺនាងខ្ញុំចាប់ផ្ដើមដាក់សាច់មឹករបស់យើងនេះចូលស្រុះបន្តិចសិនណាសម្រាប់ការស្រុះមឹកនេះគឺគ្រាន់តែទឹកពុះបន្តិចគឺរួចរាល់ហើយណាបងប្អូនបន្ទាប់មកគឺយកសាច់មឹកនេះមកត្រាំជាមួយនឹងទឹកត្រជាក់ដើម្បីឲ្យសាច់មឹកហ្នឹងគឺនៅស្រួយល្អបងប្អូនបន្ទាប់ពីយើងដាក់ត្រាំជាមួយទឹកត្រជាក់រួចហើយគឺយើងដុសទុកម្លាយសិនណាបន្ទាប់មកគឺនាងខ្ញុំដាក់ខ្ទះដាក់ប្រេងឆារបស់យើងឲ្យក្តៅបន្ទាប់មកគឺយើងដាក់ខ្ទឹមសជាមួយនឹងគល់វ៉ាន់ស៊ុយបងប្អូនចូលឆាឲ្យឈ្ងុយសិនណានៅពេលដែលខ្ទឹមរបស់យើងឈ្ងុយហើយទើបយើងបន្ថែមជាមួយនឹងសាច់មឹករបស់យើងនឹងចូលឆាជាមួយ
ចាគឺយើងឆាសាច់មឹករបស់យើងនេះឲ្យរៀងស្ងួតទឹកបន្តិចសិនណាទើបយើងបន្ថែមជាមួយនឹងគ្រឿងផ្សំបងប្អូននាងខ្ញុំបន្ថែមជាមួយនឹងទឹកត្រី1 ស្លាបព្រាបាយចាជាមួយនឹងទឹកស៊ីអ៊ីវពាក់កណ្ដាលស្លាបព្រាបាយជាមួយនឹងប្រេងខ្យងពាក់កណ្ដាលស្លាបព្រាបាយសម្រាប់អំបិលខ្នុរវិញគឺនាងខ្ញុំដាក់តែពាក់កណ្ដាលស្លាបព្រាបាយចាសម្រាប់ស្ករសគឺនាងខ្ញុំប្រើ1 ស្លាបព្រាបាយដោយបន្ថែមជាមួយនឹងម្រេចបន្តិចចាជាមួយនឹងទឹកអំពិលទុំនេះគឺចំនួន2 ស្លាបព្រាបាយចាបន្ទាប់មកគឺយើងឆាសាច់មឹករបស់យើងនេះឲ្យចូលជាតិជាមួយនឹងគ្រឿងផ្សំរបស់យើងសិនណាចានៅពេលដែលសាច់មឹករបស់យើងនេះឆាចូលជាតិគ្នាល្អហើយទើបនាងខ្ញុំបន្ថែមជាមួយនឹងបន្លែខ្ទឹមបារាំងចាសម្រាប់បន្លែខ្ទឹមបារាំងនេះគឺយើងឆាត្រឡប់តែបន្តិចគឺឆ្អិនហើយណាបងប្អូនចាបន្ទាប់មកគឺយើងបន្ថែមជាមួយនឹងម្ទេសចានាងខ្ញុំអត់ប្រើម្ទេសហឹរដោយសារតែកូនអត់ចេះញ៉ាំហឹរណាអញ្ចឹងគឺបងប្អូនអាចបន្ថែមម្ទេសហឹរគឺរឹតតែឆ្ងាញ់ណាចារួចហើយបន្ថែមជាមួយនឹងស្លឹកខ្ទឹមយើងឆាត្រឡប់ឲ្យឡើងក្លិនឈ្ងុយបន្តិចសិនមកចាកុំភ្លេចណាបងប្អូនចូលចិត្តញ៉ាំហឹរបន្ថែមម្ទេសហឹរផងណាចុងក្រោយគឺបន្ថែមជាមួយនឹងជីវ៉ាន់ស៊ុយជាការស្រេចតែម្ដងចាមុខម្ហូបឆាមឹកជូរអែមរបស់នាងខ្ញុំថ្ងៃនេះគឺរួចរាល់ហើយសូមអញ្ជើញមកញ៉ាំជាមួយនាងខ្ញុំទាំងអស់គ្នាណាចាប្រសិនបើបងប្អូនមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាចាហើយប្រសិនបើពេញចិត្តនៅវីដេអូរបស់នាងខ្ញុំកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងណាជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាអរគុណ